េនីពូលពាកប៉ុន្មានម៉ាត់លើកទឹកចិត្តនារីគ្នាឯងស្ដាប់ហើយរំជួលចិត្តណាស់ស្រីស្រស់ជេនីសមាជិកក្រុមចម្រៀង Blackpink ដែលសម្បូរទៅដោយសមត្ថភាពសិល្បៈសម្បូរបែបពេញខ្លួនទាំងច្រៀងការរ៉េបទាំងការសម្ដែងទៀតពិតជាធ្វើឲ្យមហាជនគាំទ្រកាន់តែស្រឡាញ់សរសើរអស់ពីចិត្តតែម្ដងក្នុងនោះបើក្រឡេកមកមើលអត្តចរិតវិញជេនីគឺពិតជាតារាស្រីម្នាក់ដែលគួរឲ្យស្រឡាញ់មានគំនិតច្នៃប្រឌិតខ្ពស់ថែមទាំងជាមនុស្សម្នាក់ចូលចិត្តលើកទឹកចិត្តមើលថែសមាជិកក៏ដូចជាអ្នកដទៃមិនតិចនោះទេជាក់ស្ដែងកាលពីពេលថ្មីៗនេះនៅក្នុងការសម្ភាសន៍មួយរបស់ទស្សនាវដ្ដី Ellie Gore ជានីក៏បានឆ្លៀតពលពាក្យមួយចំនួនដើម្បីលើកទឹកចិត្តដល់នារីគ្នាឯងទៀតដែលធ្វើឲ្យមហាជនអ្នកគ្រប់គ្រងរំជួលចិត្តជានីបានឲ្យដឹងថានាងចង់ឲ្យនារីមានភាពជឿជាក់លើខ្លួនឯងសម្រាប់នាងក៏ធ្លាប់ឆ្លងកាត់ភាពមិនច្បាស់លាស់ជាមួយខ្លួនឯងច្រើនមកហើយដែរជាពិសេសនៅពេលដែលនាងវឹកហាត់ចម្រៀងម្នាក់ឯងនាងតែបន្ទោសខ្លួនឯងរហូតនៅពេលដែលធ្វើមិនបានល្អប៉ុន្តែនាងនៅតែអាចរកភាពជឿជាក់អាចកាត់បន្ថយការបន្ទោសខ្លួនឯងបានហើយក៏ធ្វើទៅដល់ចំណុចដែលនាងពេញចិត្តផងដែរនៅក្នុងជំនួបជាមួយនឹងអ្នកគាំទ្រកន្លងមកពួកគេមួយចំនួនក៏តែងតែសួរនាងថាពួកគេចង់ធ្វើរឿងមួយនេះឬមួយនោះតែមិនមានភាពជឿជាក់តើគួរត្រូវធ្វើយ៉ាងណាសម្រាប់សំណួរនេះជានីពិតជាមិនសូវហ៊ានឆ្លើយឡើយប៉ុន្តែនាងគិតថាគ្រាន់តែការចង់ធ្វើនោះវាគឺជាការចាប់ផ្ដើមមួយទៅហើយហើយពួកគេក៏អាចមើលឃើញថាខ្លួនអាចធ្វើអ្វីបានល្អខ្លះជាមួយការចាប់ផ្ដើមនោះនិយាយរួមគ្រាន់តែពេញចិត្តនឹងការចាប់ផ្ដើមគឺវាគ្រប់គ្រាន់ណាស់ទៅហើយដូច្នេះឈប់បន្ទោសខ្លួនឯងត្រូវចេះលើកទឹកចិត្តឲ្យខ្លួនឯងវិញទៅល្អ